ឡើយមិនមែនដូចពីមុនអីអត់ឯតាវៃលូលូលូកបស្រីជីមកទូនឡានពីមុនជីកងមានគីហើយកងមានគីជីតែត្រវៃនឹងគូពួកខ្ញុំពេលនេះជីតែឡាននឹងមកដល់អូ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 ជុំមកគូប្រាតែគឺក្នុងស្រែប្រែព្រោះខ្លាំងណាស់ពួកខ្ញុំរកតែខែស្លៀកពាក់កាយប្រែដូចអ្នកប្រុងអស់ហើយពួកខ្ញុំមិនលើមិនមែនពីមុនអីអាប់ទេ